ជំរាបសួរបងប្អូនទាំងគ្នាបាទស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំបាទនេះជាវីដេអូបន្តពីភាគមុនតទៅជាមួយនឹងកម្មវិធីកាត់វីដេអូនៅលើទូរស័ព្ទប្រព័ន្ធការ Android ឬក៏ iOS បាទដែលមានឈ្មោះថា GoPro Quik កម្មវិធីនេះគឺងាយស្រួលដែលបងប្អូនត្រូវប្រើគឺគ្រាន់តែទាញវីដេអូយើងចូលទៅដាក់នៅក្នុងកម្មវិធីកាត់វីដេអូនេះគឺកម្មវិធីនេះវា animation ឲ្យយើងតែម្ដងរៀបរយឲ្យយើងហើយនឹងដាក់ភ្លេងដាក់អីឲ្យយើងស្រេចតែម្ដងអញ្ចឹងយើងគ្រាន់តែ export ទៅគឺជាការស្រេចនេះបើសិនជាបងប្អូនចង់ជ្រើសរើសយកមួយជំរើសតែបើបងប្អូនចង់ធ្វើការកែនៅទូផ្សេងផ្ទាល់ដៃខ្លួនឯងទៀតគឺយើងអាចកែបានបាទអញ្ចឹងសម្រាប់វីដេអូនេះគឺជាភាគទី2ហើយដែលខ្ញុំបង្ហាញដល់គ្នាពីរបៀបនៃការប្រើអញ្ចឹងចូលមកដល់ភាគនេះគឺខ្ញុំបង្ហាញពី tool option នីមួយៗដើម្បីឲ្យបងប្អូនដឹងហើយដើម្បីធ្វើការ edit បន្ថែមទៀតលើសពីអ្វីដែលកម្មវិធីនេះផ្ដល់ឲ្យបាទអញ្ចឹងយើងចុចមកនៅកន្លែងនេះជាវីដេអូដែលយើង export ចូលទៅហើយគឺចេញហ្នឹងឥឡូវយើង play មុនតិចបន្តទៀតយើងមើលវាដាក់ effect ឲ្យយើងបាទនេះគឺដាក់អញ្ចឹងណាបើសិនជាយើងចង់ធ្វើការកែបន្ទាប់ពីយើងទាញវីដេអូចូលហើយយើងដាក់ចំណងជើងយើងចុចកន្លែង title នេះមកយើង play មកនេះ title ហ្នឹងគឺ title នេះគឺយើងចុចចឹងមកស៊ីលើ title នេះមកយើងចុចលើ A នេះ text នេះគឺឲ្យយើងសរសេរអីហើយអញ្ចឹងយើងចង់ដាក់មកខ្ញុំដាក់ hello អញ្ចឹងទៅណាអានឹងយើងដាក់ចំណងជើងយើងមកឲ្យចុចគ្រីសមកបើយើងចុច play មកយើងចេញ hello អញ្ចឹងទៅណាបាទនឹងគឺផ្នែក tool មួយហើយយើងចុចកន្លែងនេះមកចុច done ចេះបាទនេះផ្នែកខាង theme ហើយយើងចុចមកកន្លែងនេះគឺ playing នៅក្នុង play មួយគឺ style វីដេអូមួយ play មួយ style វីដេអូមួយអញ្ចឹងពេលយើង play មកយ៉ាងម៉េចបាទនេះវាចេញ style អញ្ចឹងឃើញទេstyle អញ្ចឹង style effect បើយើងចុចលើនេះទៀតគឺ style ផ្សេងទៀតអញ្ចឹងទៅអូយមិនមែនទេនឹងមានហើយបាទនេះគឺ style ផ្សេងទៀតទេបាទវាចេញអញ្ចឹងគឺមានច្រើននេះយើងអូសមកចេញមកគឺមានច្រើនអញ្ចឹងចេះរើសយក style មួយណា style ហ្នឹងគឺមាន play មកនឹងស្រាប់តែម្ដងហើយយើងក៏អាចយក play ផ្សេងពីកន្លែងហ្នឹងទៀតដែរតិចៗខ្ញុំនឹងប្រាប់ដល់អ្នកនរគ្នានេះអញ្ចឹងបាទនេះគឺជា tool ផ្នែកមួយដែលខ្ញុំបង្ហាញដល់អ្នកនរគ្នាគឺផ្នែក theme ដែលយើងអាចផ្លាស់ប្ដូរនៅកន្លែងនេះ style ផ្សេងហើយវគ្គក្រោយនេះខ្ញុំនឹងបង្ហាញផ្នែកអីមួយទៀតគឺមានដូចជា music ក្នុងការផ្លាស់ប្ដូរសំឡេងក្នុងការតម្លើង speed ក្នុងការបន្ថយល្បឿនវីដេអូហើយនឹងការកែផ្សេងទៀតខ្ញុំនឹងបង្ហាញដល់អ្នកគ្នាមួយវគ្គម្ដងនៅភាគក្រោយៗទៀតបាទអរគុណសម្រាប់ការទស្សនាវីដេអូភាគនេះយើងជួបគ្នានៅវគ្គក្រោយទៀត